គួរសោកស្ដាយមែនទែនបងប្អូនអរគុណលោកអុកញ៉ាស្រីស៊ីណាត្រូវបានសមាគមអុកញ៉ាកម្ពុជាដាក់ពាក្យស្នើសុំដកគោរមងារគាត់ពីអុកញ៉ាចេញហើយមិនងាយទទួលបានទេងាយអុកញ៉ាកាលពីដើមឡើយតែ100,000ទេទទួលបានងាយអុកញ៉ាប៉ុន្តែឥឡូវហ្នឹង500,000ខ្ញុំនិយាយម្ដងទៀត500,000ឬក៏500,000ឬក៏កន្លះលានដុល្លារទើបអាចទទួលគោរមងារជាអុកញ៉ាបានឥឡូវនេះគាត់បានបាត់បង់ងារអុកញ៉ាហ្នឹងហើយក្លឹបអុកញ៉ាហ្នឹងមិនងាយចូលណាបងប្អូនអរគ្នាពិបាកចូលមែនទេអ្វីខ្ញុំចូលចិត្តធ្វើបំផុតនេះបងប្អូនណាមានសិនកលេខយកសិនកលេខមកយើងកែនាមមួយគ្នាតើបងប្អូនអរគ្នាមានថ្ងៃខ្លាយទៅជាអុកញ៉ាដែរឬទេដូចខ្ញុំនិយាយខាងលើអញ្ចឹងដើម្បីខ្លាយជាអុកញ៉ាបានយើងត្រូវការប្រាក់500,000 ដុល្លារតើ500,000 ដុល្លារមានន័យយ៉ាងម៉េចសម្រាប់បងប្អូនអរគ្នាជាជនសាមញ្ញឬក៏ខ្ញុំហ្នឹងបើសិនបងប្អូនអរគ្នាមានចំនួន500,000 ដុល្លារក្នុងមួយឆ្នាំឬយើងចាយនឹង12ទៅស្មើនឹង41,666 ដុល្លារក្នុងមួយខែបងប្អូនអរគ្នាធ្វើការរករស់ស៊ីតែមួយឆ្នាំឯងអាចខ្លាយជាអុកញ៉ាបានហើយអាចទិញងាយអុកញ៉ាបានហើយប៉ុន្តែបើសិនបងប្អូនអរគ្នាជាអ្នកមានណាបន្តែជាមនុស្សថ្នាក់កណ្ដាលនៅសហរដ្ឋអាមេរិកដែលមានចំនួនប្រហែលជា50,000 ដុល្លារក្នុងមួយឆ្នាំឬក៏យើងចាយ12ដូចគ្នាទៅប្រហែលជា4,166 ដុល្លារក្នុងមួយខែបងប្អូនអរគ្នាត្រូវធ្វើការរករស៊ី10ឆ្នាំទើបអាចទិញក្រុមងារជាអុកញ៉ានេះបានបាទសិស្សបងប្អូនអរគ្នាទើបតែរៀនចប់មហាវិទ្យាល័យមានប្រាក់ខែ416ដុល្លារក្នុងមួយខែបងប្អូនអរគ្នាត្រូវធ្វើការឬក៏រ៉ូស៊ីចំនួន100ឆ្នាំទើបអាចទិញក្រុមងារជាអុកញ៉ានេះបានដោយឡែកសម្រាប់កម្មកររោងចក្រកាត់ដេរដែលមានប្រាក់ឈ្នួល204ដុល្លារក្នុងមួយខែឬក៏យើងគុណនឹង12ទៅប្រហែលជា2448ដុល្លារក្នុងមួយឆ្នាំបងប្អូនអរគ្នាត្រូវការរយៈពេល204ឆ្នាំដើម្បីមានលុយ500,000 ដុល្លារទិញក្រុមងារជាអុកញ៉ានេះបានខ្ញុំឆ្លាញ់លេខនេះមែនទេប្រាក់ខែ204ដុល្លារត្រូវការរយៈពេល204ឆ្នាំដើម្បីមានលុយ500,000 ដុល្លារដើម្បីទិញក្រុមងារជាអុកញ៉ានេះបានចឹងក្លឹបនេះងាយចូលទេចឹងមានការសោកស្ដាយមែនទេ